សូមគោរពជម្រាបសួរនាងកញ្ញាលោកលោកស្រីប្រិមត្តជាទីមេត្រីនេះជាកម្មវិធីផ្សាយព្រឹត្តិការណ៍សំខាន់ៗប្រចាំថ្ងៃសម្រាប់ថ្ងៃអង្គារទី23សីហាឆ្នាំ2024នេះព័ត៌មានសំខាន់ៗប្រចាំថ្ងៃមានដូចតទៅប្រជាជនភូមាពីម៉ឺននាក់រត់ចោលលំនៅឋានដោយក្រុមយោធាភូមាបើកការវាយប្រហារធ្ងន់ធ្ងរកូរ៉េខាងត្បូងតែងតាំងអ្នករត់គេចខ្លួនពីកូរ៉េខាងជើងជាអភិបាលខេត្ត 1 នៅវៀបពីបកតង្កិចគ្នាគឺនាវាចិននិងហ្វីលីពីននៅសមុទ្រចិនខាងត្បូងតបអ៊ុយក្រែនដល់ពីម៉ឺននាក់ពង្រីជប់ព្រំដែនបេឡារុសប្រធានាធិបតីប្រទេសបេឡារុសផិតភ័យអាឡម៉ង់បើកភ្លើងខៀវឲ្យអ៊ុយក្រែនប្រើអាវុធរបស់ខ្លួនវាចូលទឹកដីរុស្ស៊ី លំដាប់តទៅនេះនេះខ្ញុំសូមជូនព័ត៌មានពិស្ដាកងទ័ពតាតម៉ាដាវភូមិមានបានបើកការវាយប្រហារលើបណ្ដាញក្រុមទាហាននិងអ្នកគាំទ្រប្រជាធិបតេយ្យចេញពីទីក្រុងតាបាយិននៃតំបន់សាហ្កាំងដែលធ្វើឲ្យប្រជាជនពីម៉ឺននាក់រត់ចោលលំនៅឋានភ្លាមៗការសម្រេចចិត្តបើកការវាយប្រហារដែលនៅកាសនេះកើតមានក្រោយពីរយៈពេល2ខែមកនេះសម្ពាធក្រុងទ័ពព្រៃ នឹងកងជនជាតិភៀតតិចប្រយុទ្ធនឹងរដ្ឋអំណាចភូមិមានសន្ទុះជាខ្លាំងការវាយប្រហារដែលនៅកាសនេះគឺមានការប្រើប្រាស់អធំភេទចៈមី 35ដែលយកចេញពីស្នាក់ការបញ្ជាការកណ្ដាលភៀកពីយប់ប្រទេសប្រជាជនភូមិបានវិចបង្វិចរត់ចេញពីទីក្រុងទៅកាន់រដ្ឋកាឈិនរហូតដល់អ្នកលំនៅនៅទីនោះនិយាយថាគ្មាននរណានៅក្នុងក្រុងទេពេលនេះហើយក៏ពុំដឹងថាស្លាប់រស់ប៉ុន្មានអ្នកដែរ អង្គការសហប្រជាជាតិបានឲ្យដឹងថាមនុស្ស3លាននាក់បានចាកចេញពីលំនៅឋានរបស់ពួកគេខ្លះរស់នៅប្រទេសជិតខាងខ្លះរស់នៅតំបន់ផ្សេងគេចេញពីការប្រយុទ្ធនិងវាយប្រហារចាប់តាំងពីចលាចលប្រទេសកើតឡើងក្រោយរបបសឹកភូមិត្រឡប់មកប្រទេសនេះវិញពេលក្រុមម្ដំសនីធ្វើរដ្ឋប្រហាររដ្ឋាភិបាលលោកស្រីអង្សាស៊ូជីកាលពីឆ្នាំ 2021ប្រទេសភូមិនៅពេលនេះស្ថិតក្នុងភាពអាសន្នរយៈពេល6ខែទៀត ខណៈមេដឹកនាំសឹកសន្យានឹងរុញប្រទេសទៅប្រជាធិបតេយ្យដោយការបោះឆ្នោតនាងកញ្ញាលោកលោកស្រីអ្នករត់គេចខ្លួនចេញពីប្រទេសកូរ៉េខាងជើងពេលនេះកំពុងមានកិត្តិស័ព្ទដោយបានក្លាយជាអភិបាលខេត្ត 1ដែលជាខេត្តចម្រុងចម្រាសព្រំដែនប្រទេសទាំងពីរលោកមានឈ្មោះថា ជីសឹងហូអាយុ41ឆ្នាំកាលពីកុមារលោកជាអ្នកសុំទានមួយរូបដែលគេចខ្លួនពីប្រទេសមួយទៅប្រទេសមួយពីកូរ៉េខាងជើងទៅចិនពីចិនទៅកូរ៉េខាងត្បូងលុះក្រោយមកលោកក៏មករស់នៅកូរ៉េខាងត្បូងនៅខេត្តហាមយុនខេត្តនេះហើយដែលលោកត្រូវបានក្រសួងមហាផ្ទៃនិងសន្តិសុខប្រកាសថាលោកគឺជាអភិបាលខេត្តក្នុងកិច្ចសច្ចាការតំណែងលោកបាននិយាយថាលោកនឹងបន្តឲ្យប្រជាជនអត់ឃ្លានបាននោះទេ លោកនឹងធ្វើឲ្យអ្នករត់គេចខ្លួនមានជីវិតរស់នៅសំរម្យហើយលោកគាំទ្រគោលនយោបាយរូបរួមរបស់លោកយួនសុកយុលជាមួយកូរ៉េខាងជើងគោលដៅបំបត្តិនុយក្លេអែការពារសិទ្ធិប្រជាជនកូរ៉េខាងជើងលោកថាទោះកូរ៉េខាងជើងមិនចង់បានការរូបរួមតែយើងចង់បានការរូបរួមលោកសង្ហូបានបដិសិទ្ធផ្នែកសិទ្ធិមនុស្សជាយូរឆ្នាំដោយលោកបានបង្កើតអង្គការមែនរដ្ឋាភិបាលតស៊ូមតិ ជូនជនកិច្ចខ្លួនពីកូរ៉េខាងជើងដែលអង្គការនោះមានឈ្មោះថាសាមគ្គីនិងសកម្មភាពឥឡូវសម្រាប់សិទ្ធិមនុស្សលោកតែងតែឃោសនាឲ្យប្រជាជនកូរ៉េខាងជើងងើបនឹងក្រោកឈរហើយលោកប្រាប់ថាលោកអាចធ្វើជាមេដឹកនាំបាននៅប្រទេសមួយដែលមានសេរីភាពនិងប្រជាធិបតេយ្យប្រទេសកូរ៉េខាងជើងត្រូវមានសេចក្តីសង្ឃឹមនេះ នាងកញ្ញាលោកលោកស្រីនៅសមុទ្រចិនខាងត្បូងមាននាវាពីរគ្រឿងប៉ះទង្គិចគ្នាកាលពីថ្ងៃច័ន្ទទី 19 សីហានាវានោះជារបស់ហ្វីលីពីននិងចិនដែលប្រទេសទាំងពីរបានស្ដីបន្ទោសគ្នាជាខ្លាំងករណីមិនអស់មិនហើយនេះក្រុងម៉ានីលបានឲ្យដឹងថានាវារបស់ខ្លួនគឺនាវាឆ្មាំសមុទ្រហ្វីលីពីនប៉ាហ្កាខេនិងខេមអង្កាណូកំពុងធ្វើដំណើរទៅកាន់កោះប៉ាថេកនិងកោះឡាវ៉ាក់ ពលគឺទៅកាន់ដែនទឹកសមុទ្រចិនខាងត្បូងក្នុងតំបន់សេដ្ឋកិច្ចផ្តាច់មុខរបស់ខ្លួនស្រាប់តែកប៉ាល់ឆ្មាំឆ្នេរសមុទ្រចិនបានបុកនាវានោះនៃតំបន់ហ្សាប៊ីណាក្នុងប្រជុំកោះស្ប្រាតលីដែលមានប្រ៊ុយណេចិនម៉ាឡេស៊ីហ្វីលីពីនវៀតណាមនិងតៃវ៉ាន់
tìm tia tật đấy, trụt khí nha tại mặt đồn. Tại miền tài Philippines nâng chân tế, đài miền các bản thân kịch khí chỉ nhược nhộp. Chân bắn sẽ đầy bắn tốt Philippines thả. Các bà Philippines mình áo bơ nâng cả bảo miên mặt đồn hay mặt đồn tiết. Nơi tài bắn tốt, bảo vật sẽ cảm ập hiếp bảo cộp đòi cổ thân á, đòi chê tà ná. Vì bảo hà nơi vi chmám xâm một chân, đài công phong ảnh vật bảo tập bạch cá, ảnh vật chấp bắp. Hồi Philippines chỉ nẹ tự tù khô trớ tàng sở rõng trong bộ ca bà tăng kích mùi nì. Ở bà ta hát trong cái rõ viên bà tế tàng bí cư ca lãng. Cà bì khai ca đá rụt mốc, bà tế tàng bí bàn bà chìa dìm bàn thòi cầm đá tàn tấn. Đòi ca mình cách bà rộng bà riêng lờ bà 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 tâm nẹ tâm nón chì mùi khí nìa. Bàn tay bàn tộc bì ca bà tăng kích đa nạ ca chì lực đồng bóng. Cô bàn ca lãng môn năng ca bà tăng kích trong cái rõ viên nì viên năng nì vi នេះកញ្ញាលោកលោកស្រីប្រិមត្តជាទីមេត្រីបេឡារុសដែលជាប្រទេសជិតខាងនឹងអ៊ុយក្រែននិងសម្ព័ន្ធមិត្តរបស់រុស្ស៊ីដែលកំពុងជំរុញឲ្យអ៊ុយក្រែននិងរុស្ស៊ីចរចាគ្នាពេលនេះបានពង្រីកទ័ពមួយចំនួនទៅកាន់ព្រំដែនឆ្លើយតបនឹងការពង្រីកទ័ពរបស់អ៊ុយក្រែនជាង ប្រទេសដែលជាការដាក់ពង្រីកដំណាក់ការទី3ដោយសារតែលោកមើលឃើញថាអ៊ុយក្រែនអាចនឹងឈ្លានពានប្រទេសរបស់លោកលោកបញ្ជាក់ថានៅពេលនេះគឺដឹងថាវត្តមានកងទ័ពអ៊ុយក្រែននៅតាមតំបន់មួយចំនួនជាប់នឹងព្រំដែនគឺជារឿងដែលលោកបង្ខំចិត្តយ៉ាងខ្លាំងព្រោះពេលនេះប្រទេសរបស់លោកកំពុងតែរងការកម្រិងកំហែងធ្ងន់ធ្ងរលោកសង្កត់ធ្ងន់ថាការដាក់ពង្រីកគឺជារឿងចាំបាច់ហើយថាការបាត់បង់ទឹកដីរបស់បេឡារុសគឺមិនអាចមានដាច់
ូរុស៊ីនៅលើទឹកដីនៃប្រទេសបេឡារុសមានជាង 10,000 នាក់រុស៊ីដាក់ពង្រាយកងទ័ពនិងចាប់ពីវុធយ៉ាងសម្បើមជាប់នឹងព្រំដែននៃប្រទេសបេឡារុសរួចទៅហើយអាវុធទាំងនោះជាជំនួយទៅឲ្យបេឡារុសទៀតផងនៅលើទឹកដីនៃប្រទេសបេឡារុសនេះក៏មានការដាក់ពង្រាយក្បាលក្របនៅក្លេអតតិចរួចទៅហើយជារបស់រុស្ស៊ីប្រធានាធិបតីរុស្ស៊ី Vladimir Putin បានធ្វើទស្សនកិច្ចទៅកាន់ប្រទេសបេឡារុសមិនតិច4ដងនោះទីចាប់តាំងពីលោកបញ្ជាទ័ពលោកលុយប្រទេសអ៊ុយក្រែននៅខែកុម្ភៈឆ្នាំ2022មកនោះវត្តមានរបស់លោក Vladimir Putin នៅលើទឹកដីបេឡារុសថ្មីថ្មីបំផុតនេះចំពេលដែរវាមានក្រំឡាំងធ្វើសម្យុទ្ធទ័ពនុយក្លេអ៊ែរជាមួយនឹងបេឡារុសប៉ុន្តែសំណួរសួរថាតើហេតុអ្វីបានជាលោកប្រធានាធិបតីបេឡារុសជាជនផ្ដាច់ការបំផុតនៅបេឡារុសនេះដាក់ការព្រួយបារម្ភដូចនេះលោកអាឡិចសាន់ដឺលូខាឆេនកូទំនងគិតថាអ៊ុយក្រែនដែលបើកការវាយប្រហារចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីនៅក្នុងខេត្តគួរគឺអ៊ុយក្រែនមានសមត្ថភាពទៅហើយដូច្នេះអ៊ុយក្រែនក៏អាចបើកការវាយប្រហារចូលខាងក្នុងទឹកដីបេឡារុសបានផងដែរព្រោះអ៊ុយក្រែនដឹងថាលើទឹកដីនៃប្រទេសបេឡារុសមានទ័ពរុស្ស៊ីនេះក៏ជាផ្នែកមួយដែរមានរំនាំបេឡារុសរូបនេះព្រួយបារម្ភចុងក្រោយនេះលោកអាឡិចសាន់ដឺលូខាឆេនកូក៏ដូចនឹងប្រទេសចិនដែលមើលឃើញភាពខ្លាំងរបស់អ៊ុយក្រែនកំពុងតែវាយលុកចូលខាងក្នុងទឹកដីរុស្ស៊ីនៅក្នុងខេត្តគួរប្រទេសសម្ព័ន្ធភាពរុស្ស៊ីទាំងពីរនេះបានអំពាវនាវឲ្យមានការចរចាជាបន្ទាន់រវាងរុស្ស៊ីនិងអ៊ុយក្រែនលោកអាឡិចសាន់ដឺលូខាឆេនកូបានថ្លែងថាទាំងរុស្ស៊ីនិងអ៊ុយក្រែនត្រូវតែបង្ហាញឆន្ទៈហើយធ្វើដំណើរទៅរកតុចរចាជាបន្ទាន់ព្រោះប្រទេសទាំងពីរនេះកំពុងតែបន្ថែមកម្ដៅសង្គ្រាមនិងបើករណសិរ្សសង្គ្រាមកាន់តែច្រើនថែមទៀតគឺជារឿងมันអាចបាត់បញ្ចប់សង្គ្រាមបាននោះទីតែអ្នកសង្កេតការអ្នកវិភាគយល់ថាអ្វីដែលលោកអាឡិចសាន់ដឺលូខាឆេនកូដាក់ការព្រួយបារម្ភនេះទំនងមានរណំបេឡារុសរូបនេះមើលឃើញអំពីភាពគ្រោះថ្នាក់និងការចាញ់របស់កងទ័ពរុស្ស៊ីនៅលើទឹកដីខ្លួនឯងដែលអ៊ុយក្រែនកំពុងវាយកាន់កាប់ចូលទៅទីតាំងជាច្រើននៅក្នុងខេត្តគួររបស់រុស្ស៊ីនេះសង្គ្រាម12ថ្ងៃមកនេះរបស់អ៊ុយក្រែននៅលើទឹកដីរុស្ស៊ីអ៊ុយក្រែនប្រកាសថាខ្លួនគេបានវាយកាន់កាប់បានផ្ទៃដីជាង1200គីឡូម៉ែត្រក្រឡាប្រធានាធិបតីបេឡារុសបានហៅការវាយលុករបស់កងទ័ពអ៊ុយក្រែនចូលតំបន់គួរក្នុងទឹកដីរុស្ស៊ីថាផ្ដៅឲ្យមានសង្គ្រាមធ្ងន់ធ្ងរបំផុតហើយចំមិនចង់វាអាចរីករាលដាលចូលដល់សង្គ្រាមនៅអឺរ៉ុបខាងកើតផងដែរតែកន្លងមកអ៊ុយក្រែនធ្លាប់បានប្រមានបេឡារុសថាវត្តមានរបស់កងទ័ពរុស្ស៊ីនៅលើទឹកដីបេឡារុសជាសញ្ញាគ្រោះថ្នាក់ដល់អ៊ុយក្រែនដែលអ៊ុយក្រែនទាមទារឲ្យបេឡារុសបញ្ឈប់ការផ្ដល់វត្តមានកងទ័ពរុស្ស៊ីនៅលើទឹកដីបេឡារុសតែបេឡារុសបានថ្លែងដោយចំអល់វិញថាសិទ្ធិសេរីភាពរបស់បេឡារុសគឺការពារទឹកដីរបស់ខ្លួនគ្មានប្រទេសណាបង្កប់បញ្ជាបានដាច់ខាតអ្នកសង្កេតការណ៍អ្នកវិភាគប្រមានប្រទេសបេឡារុសនិងអ៊ុយក្រែនត្រូវជាអផុតក្នុងការផ្ទុះសង្គ្រាមព្រំដែនជាមួយគ្នាហើយចំមិនចង់វាអាចរីករាលដាលដល់សង្គ្រាមប្រទេសជិតខាងប្រទេសបេឡារុសទៀតផងមានដូចជាប្រទេសប៉ូឡូញប្រទេសលីទុយានីជាដើមទាំងប៉ូឡូញនិងលីទុយានីសិតសង្ជាប្រទេសនៃអង្គការយុធនាតូបើប្រទេសពីរនេះធ្លាក់ក្នុងសង្គ្រាមជាមួយនឹងប្រទេសបេឡារុសចំមិនចង់វាខ្លាចជាសង្គ្រាមដល់ធំបំផុតនៅអឺរ៉ុបខាងកើតណាតូអាចនឹងប្រព្រឹត្តមិត្តភាពទី5របស់ខ្លួនដើម្បីអន្តរាគមជួយប៉ូឡូញនិងលីទុយានីហើយពីនោះហើយដែលណាតូអាចនឹងលើកទ័ពចូលលុកលុយប្រទេសបេឡារុសនៅពេលដែលអ៊ុយក្រែនក៏វាយចូលបេឡារុសផងដែរនោះរបបផ្ដាច់ការនៅប្រទេសបេឡារុសក្រុមការដឹកនាំរបស់លោកអាឡិចសាន់ដឺលូខាឆេនកូអាចនឹងត្រូវកំទេចកន្លងមកអគ្គលេខាធិការអង្គការយុធណាតូជែនស្តូសេមបឺកបានថ្លែងប្រមានបេឡារុសរួចស្រេចហើយថាកំទាញទៅរកសង្គ្រាមនៅអឺរ៉ុបខាងកើតអីសោះកំទាញទៅរកសង្គ្រាមបេឡារុសនិងអ៊ុយក្រែនកំទាញទៅរកសង្គ្រាមបេឡារុសនិងប៉ូឡូញឬលីទុយានីអីសោះវាជាសង្គ្រាមនៅអឺរ៉ុបខាងកើតហើយចង់មិនចង់ណាតូត្រូវតែប្រព្រឹត្តមិត្តភាពទី5របស់ខ្លួនដើម្បីអន្តរាគមន៍ប្រទេសសមាជិករបស់ខ្លួនលោកជែនស្តូសេមបឺកបានថ្លែងថាណាតូបានដាក់ពង្រាយរួចអស់ហើយនៅកម្លាំងតររបស់ខ្លួននៅអឺរ៉ុបខាងកើតនេះដើម្បីការពារសម្ព័ន្ធមិត្តរបស់ខ្លួនសូមជម្រាបថាណាតូបានដាក់ពង្រាយកងទ័ពថ្មីជើងរបស់ខ្លួននៅតាមប្រទេសនៅអឺរ៉ុបខាងកើតដែលមានព្រំដែនជាប់នឹងអ៊ុយក្រែនជាប់នឹងប្រទេសរុស្ស៊ីជាប់នឹងប្រទេសបេឡារុសគឺមានដល់ទៅ800,000នាក់ហើយណាតូក៏ត្រៀមដាក់ពង្រាយសហភាពវុធថែមទៀតរករោះរពាដៃដល់ទៅ200,000គ្រឿងអ្វីដែលណាតូធ្វើចលនាទ័ពនេះមិនត្រឹមមើលឃើញតូចមួយនៃប្រទេសបេឡារុសនោះទេគឺណាតូមើលឃើញអំពីការដែលអាចផ្ទុះសង្គ្រាមនៅអឺរ៉ុបខាងកើតចង់មិនចង់រុស្ស៊ីនឹងចូលពាក់ព័ន្ធជួយអន្តរាគមន៍ប្រទេសបេឡារុសប្រទេសរុស្ស៊ីនិងបេឡារុសជាសម្ព័ន្ធភាពយោធាស្លាប់រស់ជាមួយគ្នា
សម្រាប់ព័ត៌មានចុងក្រោយនៃថ្ងៃនេះគឺប្រទេសម្ចាស់ជំនួយធំទី2របស់អ៊ុយក្រែនឲ្យអ៊ុយក្រែនប្រើអាវុធរបស់ខ្លួនដោយថាជាសិទ្ធិរបស់អ៊ុយក្រែនក្នុងការវាយប្រហារសត្រូវនៅគ្រប់ទិសទី Sven Info លំអិតព័ត៌មាននេះទីអាឡម៉ង់បើកភ្លឹកឃីវឲ្យអ៊ុយក្រែនប្រើអាវុធរបស់ខ្លួនវាចូលទឹកដីរុស្ស៊ីគណៈអង់គ្លេសកំពុងរងចាំភ្លើងឃីវពីសហរដ្ឋអាមេរិកដើម្បីអនុញ្ញាតឲ្យអ៊ុយក្រែនបាញ់មីស៊ីលស្ទោមសាដូចូលទឹកដីរុស្ស៊ីអ្នកនាំពាក្យសម្រាប់ក្រសួងការពារជាតិនៃប្រទេសអាល្លឺម៉ង់បានឲ្យដឹងថាអាវុធទាំងឡាយដែលអាល្លឺម៉ង់បញ្ជូនទៅឲ្យអ៊ុយក្រែនគឺអ៊ុយក្រែនអាចប្រើប្រាស់អាវុធទាំងនោះបើករណីចាំបាច់នេះបើយោងតាមអ្នកនាំពាក្យក្រសួងការពារជាតិអាល្លឺម៉ង់ Wolfgang Büchner ដែលត្រូវបានចុះផ្សាយដោយបណ្ដាញផ្សាយព័ត៌មាន MSN ហើយចុះផ្សាយកាលពីថ្ងៃទី18សីហានេះបើតាមអ្នកនាំពាក្យក្រសួងការពារជាតិអាល្លឺម៉ង់រូបនេះការវាយលុកចូលទៅក្នុងទឹកដីរុស្ស៊ីនៅក្នុងខេត្តគួកវាជាប្រតិបត្តិការមួយដែលរៀបចំទុកជាមុនប៉ុន្តែមានលក្ខណៈសម្ងាត់ដោយអ៊ុយក្រែនមិនបានធ្វើការផ្សព្វផ្សាយទោះបីតែប្រាប់ដៃគូសម្ព័ន្ធភាពក៏មិនបានដឹងផងដែរប៉ុន្តែនេះជាការអនុវត្តនៅសិទ្ធិការពារខ្លួនដូចនេះអាល្លឺម៉ង់ក៏បើកសិទ្ធិឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរបស់អាល្លឺម៉ង់តាមលទ្ធភាពដែលអាចធ្វើទឹកបានដោយគ្មានលក្ខខណ្ឌអ្វីដូចទីអ្នកនាំពាក្យរូបនេះបានបញ្ជាក់ទៀតថាវាមានសារៈសំខាន់ដែលរដ្ឋធានីគីវនៃប្រទេសអ៊ុយក្រែនប្រកាន់ភ្ជាប់នៅច្បាប់សង្គ្រាមអន្តរជាតិហើយអ៊ុយក្រែនបានធានាឲ្យនៅចំពោះមុខរដ្ឋាភិបាលទីក្រុងបេតឡាំងនៅអ្វីដែលអ៊ុយក្រែនប្រើប្រាស់អាវុធរបស់អាល្លឺម៉ង់នោះគឺមិនសម្ដៅទៅលើគោលដៅនៃជនស៊ីវិលនោះទេអាល្លឺម៉ង់គ្មានរដ្ឋបិទអាវុធទាំងអស់របស់អាល្លឺម៉ង់ដែលអ៊ុយក្រែនកំពុងប្រើប្រាស់នោះទេវាជាសិទ្ធិរបស់អ៊ុយក្រែនអ៊ុយក្រែនមានសិទ្ធិធ្វើអ្វីដើម្បីការពារជាតិរបស់ខ្លួនការពារមាតុភូមិរបស់ខ្លួនតែអ្នកនាំពាក្យក្រសួងការពារជាតិអាល្លឺម៉ង់នេះបញ្ជាក់ថាកងទ័ពអាល្លឺម៉ង់មិនជាប់ពាក់ព័ន្ធចំពោះប្រតិបត្តិការសឹករបស់កងទ័ពអ៊ុយក្រែនដែលវាយចូលខេត្តគួកនិងតំបន់ផ្សេងផ្សេងទៀតនៅខាងក្នុងទឹកដីរុស្ស៊ីនោះទេអាល្លឺម៉ង់ជាប្រទេសផ្ដល់ជំនួយលំដាប់ទី2បន្ទាប់ពីសហរដ្ឋអាមេរិករថក្រោះ Leopard 1 Leopard 2រាប់រយគ្រឿងសិតតែផលិតនៅប្រទេសអាល្លឺម៉ង់អាល្លឺម៉ង់ជំនួយរថក្រោះនេះច្រើនជាងគេទាំងអស់បើធៀបនឹងបណ្ដាប្រទេសដែលផ្ដល់រថក្រោះទៅឲ្យអ៊ុយក្រែនក្រសួងការពារជាតិរុស្ស៊ីថ្មីៗនេះបានប្រកាសថាអាវុធរបស់អាល្លឺម៉ង់ក៏ត្រូវបានកងទ័ពអ៊ុយក្រែនវាយប្រហារចូលខាងក្នុងទឹកដីរុស្ស៊ីនៅក្នុងខេត្តគួកផងដែរជាមួយគ្នានេះក្រុមប្រឹក្សាអឺរ៉ុបបានបញ្ជាក់ផងដែរថាសមាជិកសហភាពអឺរ៉ុបមិនត្រូវអនុញ្ញាតឲ្យបញ្ជូនទ័ពចូលទៅជួយអ៊ុយក្រែនហើយក៏គ្មានទ័ពរបស់ពួកគេនៅលើទឹកដីនៃប្រទេសរុស្ស៊ីដែលអ៊ុយក្រែនកំពុងបើកប្រតិបត្តិការនោះផងដែរប៉ុន្តែក្រុមប្រឹក្សាអឺរ៉ុបបញ្ជាក់ថាគាំទ្រអ៊ុយក្រែនក្នុងការប្រើប្រាស់សិទ្ធិរបស់ខ្លួនវាចូលខាងក្នុងទឹកដីរុស្ស៊ីព្រោះជាសង្គ្រាមដែលអ៊ុយក្រែនត្រូវតែមានសិទ្ធិធ្វើដូចនេះជាមួយគ្នានេះបណ្ដាលអ្នកនយោបាយបកប្រឆាំងនៅក្នុងប្រទេសអាល្លឺម៉ង់ក៏បានគាំទ្ររដ្ឋាភិបាលរបស់អធិការបតី Holoschool ដែលផ្ដល់សិទ្ធិឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរបស់អាល្លឺម៉ង់បាញ់ចូលទៅខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីដោយឡែកពីប្រទេសអង់គ្លេសដល់វិញការចុះផ្សាយរបស់បណ្ដាញផ្សាយព័ត៌មាន MSN កាលពីថ្ងៃទី18សីហាក៏បានឲ្យដឹងដែរថារដ្ឋាភិបាលចក្រភពអង់គ្លេសបានស្នើសុំរយៈពេល1ខែមកហើយការអនុញ្ញាតពីសហរដ្ឋអាមេរិកដើម្បីឲ្យអង់គ្លេសប្រើប្រាស់មីស៊ីលស្ទោមសាដូជាមីស៊ីលរយៈចម្ងាយឆ្ងាយរបស់អង់គ្លេសនេះបាញ់ចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីអ៊ុយក្រែនបានដាក់សំណើទៅពួកលោកខាងលិចឲ្យអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយដូចជាមីស៊ីលស្ទោមសាដូមីស៊ីលអតាប់ជំនួយរបស់សហរដ្ឋអាមេរិករបស់អង់គ្លេសរបស់បារាំងធ្វើយ៉ាងណាមានសិទ្ធិបាញ់ចូលខាងក្នុងនៃទឹកដីរុស្ស៊ីរហូតដល់ពេលនេះពួកបច្ចឹមប្រទេសមិនទាន់ធ្វើសេចក្តីសម្រេចណាមួយជាផ្លូវការនោះទេចំពោះសំណើរបស់រដ្ឋាភិបាលគីវនៅគណៈដែរអ៊ុយក្រែននៅពេលនេះកំពុងតែវាយសន្ធឹកចូលទៅខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីជាការដែលត្រូវវា
ាយបកលើសិទ្ធិត្រូវរបស់ខ្លួនរដ្ឋាភិបាលអង់គ្លេសបានប្រាប់សារព័ត៌មាន The Times ថាសំណើដែលបញ្ជូនទៅឲ្យសហរដ្ឋអាមេរិកបើកផ្លូវឲ្យអ៊ុយក្រែនបាញ់ប្រហារគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយចូលទៅទឹកដីរុស្ស៊ីអាចនឹងទទួលបានចម្លើយវិជ្ជមានដែលថាមីស៊ីលស្ទូមសាដូរបស់អង់គ្លេសដែលបញ្ជូនទៅឲ្យអ៊ុយក្រែនគឺជារឿងចាំបាច់ដែលអ៊ុយក្រែនប្រើប្រាស់អាវុធប្រភេទនេះដើម្បីវាយចូលទីតាំងជាច្រើននៃកងទ័ពរបស់រុស្ស៊ីនៅក្នុងទឹកដីរុស្ស៊ីកន្លងមកទីក្រុងឡុងបានអនុញ្ញាតឲ្យអ៊ុយក្រែនបើកការវាយប្រហារដោយប្រើអាវុធរបស់អង់គ្លេសនោះក្នុងកម្រិតចាំបាច់បំផុតបើត្រូវវាយចូលខាងក្នុងនៃទឹកដីរុស្ស៊ីតែនៅពេលនេះអង់គ្លេសដាក់ការប្រុងប្រយ័ត្នទៅអ៊ុយក្រែនគឺករណីនៃការប្រើប្រាស់មីស៊ីល Storm Shadow ជាមីស៊ីលរយៈចម្ងាយឆ្ងាយរបស់អង់គ្លេសហើយប្រទេសបារាំងក៏មានមីស៊ីលរយៈចម្ងាយឆ្ងាយ Storm Shadow ផងដែរមីស៊ីលនេះវាអាចរត់បានពី250គីឡូម៉ែត្រទៅ300គីឡូម៉ែត្រមកដល់ពេលនេះអ៊ុយក្រែនពុំទាន់បើកការវាយប្រហារដោយបាញ់មីស៊ីល Storm Shadow ឬមីស៊ីលអាតាប់ជំនួយរបស់អាមេរិកចូលខាងក្នុងនៃទឹកដីរុស្ស៊ីនោះទីដែលសមរភូមិកំពុងប្រយុទ្ធយ៉ាងសន្ធោសន្ធៅរវាងតបអ៊ុយក្រែននិងតបរុស្ស៊ីនៅក្នុងខេត្តគួកក្នុងទឹកដីនៃប្រទេសរុស្ស៊ីចំណែកឯសហរដ្ឋអាមេរិកវិញថ្មីៗនេះបានបញ្ជាក់ជាថ្មីម្ដងទៀតទៅកាន់ប្រទេសអ៊ុយក្រែនថាអាមេរិកមិនគាំទ្រឲ្យអ៊ុយក្រែនបាញ់គ្រាប់មីស៊ីលអាតាប់របស់អាមេរិកចូលខាងក្នុងទឹកដីរុស្ស៊ីនោះទីបើករណីចាំបាច់គឺអនុញ្ញាតឲ្យវាយប្រហារត្រឹមតែជាប់ព្រំដែនរុស្ស៊ីនិងអ៊ុយក្រែនតែប៉ុណ្ណោះតែជាមួយគ្នានេះទីក្រុងវ៉ាស៊ីនតោនអនុញ្ញាតឲ្យអ៊ុយក្រែនបើកការវាយប្រហារដោយបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយរបស់អាមេរិកអាតាប់នេះអាចបាញ់លើគោលដៅជាច្រើនបើចាំបាច់នៅជ្រុយអូប៉ាទីគ្រីបៀអ្នកនាំពាក្យសម្រាប់ក្រុមប្រឹក្សាសន្តិសុខជាតិសេតតវិមានចនខាប៊ីបានថ្លែងថាអ៊ុយក្រែនអាចប្រើប្រាស់មីស៊ីលស្ទូមសាដូរបស់អាមេរិកបាញ់ចូលជ្រុយអូប៉ាទីគ្រីបៀបើចាំបាច់នោះអ្នកនាំពាក្យមន្ទីរប៉ងតកូនបានបញ្ជាក់ទៀតថាជ្រុយអូប៉ាទីគ្រីបៀមានប្រមាណជាដែនដីរបស់រុស្ស៊ីដឹកទីអ៊ុយក្រែនប្រើប្រាស់អាវុធរបស់អាមេរិកបាញ់លើទិសដៅយោធារបស់រុស្ស៊ីនៅគ្រីមៀគឺជារឿងដែលអ៊ុយក្រែនអាចធ្វើទៅបានចំពោះការវាយប្រហារនៅខាងក្នុងទឹកដីរុស្ស៊ីដែលកំពុងប្រយុទ្ធគ្នាដែលអ៊ុយក្រែនកំពុងវាយលុកយ៉ាងខ្លាំងនៅក្នុងខេត្តគួកនៃប្រទេសរុស្ស៊ីនេះបើតាមអ្នកនាំពាក្យសម្រាប់មន្ត្រីប៉ង់តាហ្គោនហ្សាប្រីណាស៊ីងបានឲ្យដឹងថាទីក្រុងវ៉ាស៊ីនតោនបារម្ភពីការបញ្ឆេះសង្គ្រាមកាន់តែខ្លាំងក្នុងទឹកដីរុស្ស៊ីដូច្នេះទីក្រុងវ៉ាស៊ីនតោនមានការរឹតបន្តឹងចំពោះការប្រើប្រាស់អាវុធរបស់សហរដ្ឋអាមេរិកគឺមីស៊ីលអាតាប់នេះតែអ៊ុយក្រែនអាចប្រើប្រាស់ការវាយប្រហារបាញ់គ្រាប់មីស៊ីលនេះគឺទៅជ្រុញអូប៉ាទីគ្រីមៀវាជាសិទ្ធិរបស់អ៊ុយក្រែនមកដល់ពេលនេះសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនប្រយុទ្ធគ្នាក្នុងទឹកដីរបស់រុស្ស៊ីនោះដែលជាសង្គ្រាមអ៊ុយក្រែនលើកទ័ពចូលទៅលុកលុយប្រទេសរុស្ស៊ីក្នុងលក្ខណិកាវាយបកទៅលើប្រទេសមហាអំណាចនេះវាចូលដល់ថ្ងៃ12ហើយបើរាប់ត្រឹមថ្ងៃ18សីហានោះសេចក្តីរាយការណ៍ជាច្រើនបានដឹងថាកងទ័ពអ៊ុយក្រែននៅតែមានសមត្ថភាពមានឱកាសវាយចូលទីតាំងរបស់កងទ័ពរុស្ស៊ីនៅក្នុងខេត្តគួរប៉ុន្តែក្នុងស្ថានភាពយឺតៗដែរហើយបើតាមការបញ្ជាក់របស់អគ្គមេបញ្ជាការកងទ័ពអ៊ុយក្រែនអាដាមសេនីអេលីសង់ស៊ីស្គីទីតាំងខ្លះអ៊ុយក្រែនអាចវាយចូលបានពីទ័ពរបស់រុស្ស៊ី1គីឡូម៉ែត្រនិង3គីឡូម៉ែត្រក៏មានផងដែរតែនៅពេលនេះប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីស្រេតស្គីបានថ្លែងអះអាងថាកងទ័ពរបស់លោកកំពុងតែវាយពង្រឹងការពារការឈរជើងរបស់ខ្លួនចំណែកឯរុស្ស៊ីនៅវិញបានអះអាងថាកងទ័ពរបស់ខ្លួនបានវាយរុញច្រានទ័ពរបស់អ៊ុយក្រែនបានបណ្ដាលមិនដៅវិញហើយនៅពេលនេះហើយបានសម្លាប់ទ័ពអ៊ុយក្រែនបាន24នាក់ទៀតផងប៉ុន្តែរុស្ស៊ីមិនបានបញ្ជាក់ថាតើទ័ពអ៊ុយក្រែនដែលបាត់បង់24នាក់នោះស្ថិតនៅសមរភូមិណានោះទីសមរភូមិដែលអ៊ុយក្រែនសម្រុកវាយដើម្បីកាន់កាប់ឲ្យបានគឺទីក្រុងធំពីររបស់ខេត្តគួកគឺទីក្រុងស៊ុនហានិងទីក្រុងសាមីធ្លាក់ក្នុងដៃរបស់កងទ័ពអ៊ុយក្រែនហើយប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានហៅសកម្មភាពរបស់កងទ័ពអ៊ុយក្រែនបានហៅប្រទេសអ៊ុយក្រែនថាជាក្រុមភេរវកម្មដែលបានលើកទ័ពលុកលុយប្រទេសរុស្ស៊ីហើយបានប្រើប្រាស់អាវុធរបស់ពួកបច្ចឹមប្រទេសបាញ់ចំលំនៅឋានសហគមន៍ស៊ីវិលបណ្ដាលឲ្យជនជាតិរុស្ស៊ីស្លាប់និងរបួសជាច្រើននាក់ម្ដងពីនេះជនជាតិរុស្ស៊ីដែលរត់ភៀសខ្លួនចេញពីខេត្តគួកគឺមានជាង200000
នេះកញ្ញាលោកស្រីប្រិមត្តជាទីមេត្រីកម្មវិធីព្រឹត្តិការណ៍អន្តរជាតិសំខាន់ៗប្រចាំថ្ងៃបានមកដល់ទីបញ្ចប់ហើយយើងសង្ឃឹមថានឹងជួបលោកអ្នកសាជាថ្មីម្ដងទៀតតាមពេលវេលាដដែលនាងខ្ញុំសូមអរគុណសូមជម្រាបលា